បាទអញ្ចចាឹងគឺសំរាមក្លិនស្អុយ6ខែហើយគ្មានក្រុមហ៊ុនប្រមូលសំរាមទៅប្រមូលទេមគិឺនទបុាកនកចឹងចហ្នឹងោលនៅលើទីដីវាលនោះឃើញអត់លោកនៅក្នុងវីដេអូបាហ្នឹទងពណួាកឥឡូវបច្ចចុបា្បន្នឥឡូវអញ្ញាយើងឃើញថាប្រធានបទនៃសំរាមដូចក្តៅកប់បន្តិចចាបាទដោយសារអីដោយសារគ្រប់ទិសទីទាំងអស់មិនថាខេត្តណាជាខេត្តណាហេតុអីបានពួកគាត់មានការយកចិត្តទុកដាក់ចាបាទយើងឆ្ងល់នៅបែបហ្នឹងមើលអាជ្ញាធរក៏ដូចជាប្រជាពលរដ្ឋចាអានេះយើងបើទោះមួយណាក៏គួរអត់កើតពួកអ្នកទាំងអស់គ្នាគឺក៏អត់កើតទាំងអស់គ្នាចាបាទពួកគាត់ចូលរួមសហការគ្នាដើម្បីគេថាកែលម្អបរិស្ថានណាកញ្ញាចាយើងគិតមើលឃើញសម្រាប់គំនោសម្រាប់កលរចហូាតដល់6ខែអញ6្ចឹខងែឡើងស្អុយរលួយបាទបើទ6ុកនៅខែផ្ទះបើយើងយើពងីរថ្ងៃវែងមើលកញ្ញាមានតកៅមានទឹកដកកៅកៅហ្នឹងវែកវក់វែកវក់កញ្ញាចាបាទហើយក្លិននឹងវាជះស្អុយភាយហើយហើយអាអ្នកដំណើរធ្វើទៅមកទៅមកយើងគិតមិនបាច់ធ្វើអានឹងអញ្ចឹចងហាើយអញ្ចឹងបានជើងចង់ទទូចឲ្យដល់អាជ្ញាធរដែលពាក់ព័ន្ធដូចជាមន្ទីរបរិស្ថានហើយនិងមន្ត្រីជំនាញផ្សេងផ្សេងហើយក៏ដូចជាក្រុមហ៊ុនដែលទទួលប្រមូលប្រសំមរូលាសមំនឹរងាមបាទចាឲ្យគាត់មេត្តាងាកទៅអាកន្លែងចំណុចហ្នឹងកញ្ញចាានេះនៅចទីង់តាំងណាកញ្ញាចង់បញ្ជាក់ថានៅភូមិខ្នាបាទឃុំជ្រាវស្រុកសៀមរាបខេត្តសៀមរាបបាទចាបានទុកសំរាមហ្នឹងចោល6ខែហើយដល់ជាអត់មានអ្នកប្រមូលសោះហើយប្រជាជនតំបន់ហ្នឹងគាត់បានជូនដំណឹងទៅឲ្យខាងមេភូមិឬសមត្ថកិច្ចពាក់ព័ន្ធហ្នឹងតែដូចជាអត់មានអ្នកអើពើសោះចាផ្លូវមួយហ្នឹងឈ្មោះថាជាផ្លូវជាស៊ីមកែងជាមួយនឹងផ្លូវផ្សារខ្នាណានិយាយរួមប្រវែង150ម៉ែត្រទៀតដល់ទីប្រជុំជនឯងដល់ផ្សារខ្នាហ្នឹងតែម្ដងអញ្ចឹងមានន័យថាយើងគួរឲ្យអាណិតសម្ញាមហ្នឹងកញ្ញាចាគួរឲ្យអាណិតសម្ញាមដោយសារសម្ញាមគេទុកឲ្យអាណាថាគេទុកចោលឲ្យអាណាថាកដោយកដែងហាលភ្លៀងហាលខ្យល់ចារហូតដល់ជះក្លិនស្អុយហ្នឹងអានេះគេនិយាយបាទអីបងប្អូនជាពលរដ្ឋប្រហែលជាគាត់ធំមិនបានទេបានគាត់មានការសំឡងពលមកដល់គេថារយៈទូទាត់ជា MTV online យើងនឹងដើម្បីជួយផ្សព្វផ្សាយឲ្យដល់ក្រសួងនៃពាក់ព័ន្ធនឹងជួយដោះស្រាយជូនគាត់ព្រោះវាក្លិនស្អុយពេក6ខែហើយក្នុងនោះក៏យើងសូមនិមន្តបាទលោកអភិបាលស្រុកផងដែរចាលោកមេភូមិគាត់ឈ្មោះញូចហុកកាយបាទមកមុនគាត់ឲ្យគាត់ចុះទៅមើលកញ្ញាចុះទៅមើលឬក៏ចាត់វិធានការឲ្យកូនចៅក្រៅវិបត្តិហ្នឹងមើលកំណោសម្រាមហងវានៅជាប់មួយផ្លូវហ៎ចាបាទហ្នឹងទេឲ្យក្រុមហ៊ុនមកប្រម៉ូទទៅទៅកុំឲ្យទុកបកក្លិននាំប៉ះពាល់ណាបាទចាតើវាអត់ទៅណាខ្ញុំឲ្យធីតាទៅជិះម៉ូតូដប់ទៅឲ្យជួលឡានប្រម៉ូសម្រាមចោលអស់លើហើយចាបាទអញ្ចឹងមានអីសនងពោទេពាក់ព័ន្ធនឹងអាញាធរឬក៏សមត្ថកិច្ចឬក៏បងប្អូនប្រជាពលរដ្ឋយើងដែលគាត់ទៅបោះចោលសម្រាមអធិស្ឋៃប្រមេសូមប្រម៉ែប្រមូលគាត់កោត្រឹមត្រូវរបស់គាត់ហើយចាតែការកោត្រឹមត្រូវរបស់គាត់ហ្នឹងគឺมันមានការទទួលខុសត្រូវព្រោះយើងដឹងថានៅក្រុងសៀមរាបយើងទាំងមូលប្រហែលជាមានគេហៅឡានដឹកសម្រាមដឹកអីកញ្ញាមែនទេចាមានក្រុមហ៊ុនព្រោះយើងដឹងថាក្រុងសៀមរាបគឺជាតំបន់ទេសចរមួយយ៉ាងសំខាន់ណាកញ្ញាបាទទីក្រុងអច្ឆរិយៈកន្លែងហ្នឹងមែនទេកញ្ញាបាទមានប្រាសាទអង្គរវត្តដែលល្បីល្បាញទូទាំងពិភពលោកដែលជាគេលំនៅរបស់ដូនតាយើងពីបរមរាណមកហ្នឹងចា៎បាទអញ្ចឹងផងដែរក៏សូមទទូចដល់អាជ្ញាធរពាក់ព័ន្ធក៏ដូចជាលោកអភិបាលស្រុកនឹងដែរបាទចា៎បាទដឹងហើយឮហើយដែលប្រជាជនក៏សនោពោថា6ខែហើយទ្រាំលែងបានហើយចា៎ព្រោះកាដាដែលហុយមានសម្រាមមានអីអញ្ចឹងជារឿងមួយមិនសមរម្យទេចា៎បាទព្រោះប្រទេសជាតិយើងឥឡូវកំពុងមានការអភិវឌ្ឍខ្ពស់ដែរអញ្ចឹងក៏យើងត្រូវតែមានការបោកសម្អាតនិយាយឃើញកញ្ញានៅក្នុង Facebook ឃើញជនបរទេសក៏ដើររើសសម្រាមកាន់ថងដើររើសសម្រាមតាមផ្លូវអញ្ចឹងយើងមានការស្ញប់ស្ងាយចំពោះពួកគាត់ព្រោះពួកគាត់មានការដើររើសហ្នឹងគឺចង់សារបញ្ជាក់ឃើញថាសូមបងប្អូនប្រជាពលរដ្ឋខ្មែរយើងចា៎បាទកុំបង្អើកន្តើយណាព្យាយាមម្នាក់ម្ដាយម្ជើងចា៎បាទយើងវិច្ខចប់ឬក៏យើងចង់យកប្រម៉ូយកទៅដាក់កន្លែងណាធុងសម្រាមទៅបាទយកទៅដាក់ក្នុងធុងសម្រាមក៏បានឬក៏យកទៅដាក់ចំណុចណាដែលគេមានសេវាប្រម៉ូសម្រាមហ្នឹងកញ្ញាចា៎បាទជិះវៀងកុំឲ្យយើងយកសម្រាមយកទៅចោលលើដីឡូរបស់គេព្រោះដីឡូរបស់គេគេក៏ចង់បានស្អាតយើងក៏ចង់បានស្អាតមែនទេកញ្ញាបាទកាលណាយើងកោទុកយូរយូរទៅទៅជាវប្បធម៌មួយហ៎អានេះបោះចោលបានអញ្ចឹងអានោះជីកដែរអានោះជីកកាត់គេគុំ
cái đau nông chật tôi cái lại nó cho thì mèo cào tới vậy chân dục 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 lá ngắt tôi cún mà cún là mò tới thì lại cứ đúc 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 ừ mồm chân cái hạt hạt ca cho sầm rám tôi ăn miên ca từ tu khổ thở mình mến nhà cái lại nhà kha tha sầm rám nắng bia bia sầm khăn đấy cả nhà tai sọc của bia bia sầm khăn chưa sầm rám bà buổi đời ra ấy ca na để miên sầm rám thôi sọc của bia dưỡng miên bài nhà ba nhà hàng mấy lấy mình chưa xin cả nhà anh tới cho nơi gặp lại xem em đang mầm tu mưu cả nhà anh đại phật cho bởi cả nhà mình thang soi soi ta bắt soi soi xem em đang ngay